បាទសួស្តីបងប្អូន trader យើងជួបគ្នាសាជាថ្មីបាទនៅការភាគព្យាករបាទដោយសារយើងការពីយុគមិញនេះមានព័ត៌មានធំគួរសមបាទដែលធ្វើឲ្យការព្យាកររបស់យើងហើយតម្លៃដែលយើងចង់បានវាអត់មកដល់បាទវានៅមកតម្លៃនៅក្នុង support zone របស់វាដដែលបាទដូច្នេះមានកន្លែងខ្លះដែលយើងអត់ត្រូវយើងលុបចោលវិញបាទករណីនៅក្នុងប្រអប់នេះអញ្ចឹងបាទអញ្ចឹងយើងលុបចេញបាទអញ្ចឹងនៅសល់ប៉ុណ្នេះដដែលហើយករណីនេះខ្ញុំលុបជាបដោះអាសន្នសិនបាទហើយឆ្លៀតក្នុងឱកាសនេះដែរក៏សូមបងប្អូនដែលអត់ទាន់បានជួយ Subscribe នៅ Channel YouTube របស់ខ្ញុំសូមបងប្អូនជួយ Subscribe នៅ Channel YouTube របស់ខ្ញុំផងបាទដើម្បីយើងបន្តការងារជាមួយគ្នាចូលរួមវិភាគព្យាករជាមួយគ្នាបាទអញ្ចឹងយើងតមកទៀតបាទឥឡូវនេះគឺតម្លៃដែលយើងចង់បានគឺនៅខាងក្រោមដែលយើងតេស្តបាយសាកល្បងហើយនឹងធ្វើការ sell តម្លាក់មកវិញនៅក្នុងតម្លៃតាមនេះប៉ុន្តែដោយសារនៅក្នុង time frame 4ម៉ោង time frame បាទ4ម៉ោងយើងឃើញថាកន្លែងនេះគឺជា support 1 support 2បាទដូច្នេះយើងអាចគូសបែបនេះបានបាទឬយើងគូសតែបន្ទាត់ទៅបានហើយបាទជាទូទៅខ្ញុំអត់គូសលក្ខណៈប្រអប់ចឹងទេបើ0ខ្ញុំគូសបាទអញ្ចឹងបើកន្លែងជាក់លាក់ជា support ឬជា resistance បែបនេះខ្ញុំជឿនគូបន្ទាត់អញ្ចឹងបាទដែលនៅក្នុងហ្នឹងគឺបាទ support វាស្មើនឹង resistance ដូច្នេះការដែលវាឡើងហើយចុះមកវិញអញ្ចឹងបាទខ្ញុំយកធំនេះចុះបាទវាឡើងមកប៉ះនេះយើងនឹងបាទធ្វើការ test sell តូចមួយបាទប៉ុន្តែតម្លៃដែលខ្ញុំរងចាំតម្លៃដែលខ្ញុំចូលគឺនៅខាងលើនេះបាទអូខេអញ្ចឹងនេះគឺជាចំណុចមួយដែលយើងមើលឃើញថាជា support ស្មើនឹង resistance ឬក៏ support become resistance អូខេនេះបាទប៉ុន្តែវាផ្ទុយបាទកន្លែងនេះយើងដូរដោយពាក្យបាទនេះគឺជា support វិញបាទ SBR បាទអញ្ចឹងពាក្យនេះក៏ខ្ញុំលុបចេញដើម្បីកុំឲ្យច្រឡំខ្ញុំប្រើតែពាក្យខ្លីអញ្ចឹងបានបាទអញ្ចឹងយើងអាចដាក់ប្លោះនេះដើម្បីយើងកត់សម្គាល់ចំណាំមើលបាទនេះគឺជា time frame 4ម៉ោងបាទ time frame 4ម៉ោងបាទ time frame 4ម៉ោងហើយត្រង់នេះយើង confirm មួយទៀតថាតើវាអាចនឹងប៉ះត្រឹមហ្នឹងឬក៏វាមកដល់លើនេះបាទអញ្ចឹងកន្លែងនេះគឺជាកន្លែងដែលយើង test sell តូចមួយបាទ test sell បាទខ្ញុំអាចថាtest sell small test sellបាទដាក់ទីធំបាទអូខេសោះឲ្យទូជានឹងតិចបាទ20អូខេបន្តមកទៀតខ្ញុំនឹងមើលទៅលើសភាពជាក់ស្ដែងតាមដានយើងតាមដានបាទយើងគូសលក្ខណៈបែបនេះបាទគូសឲ្យស្អាតមកអញ្ចឹងបាទអញ្ចឹងប្រសិនបើកាលណាវាខ្វះគ្នាបន្តិចបន្តួចអញ្ចឹងយើងមើលទៅលើ candlestick ជាក់ស្ដែងទៀតដូចករណីនេះអញ្ចឹងបាទករណីនេះយើងមើលឃើញថា candlestick កម្លាំងធំខ្លាំងល្អអញ្ចឹងពេលដែលវានៅមកដល់ក្នុងតំបន់ហ្នឹងយើងមើល candlestick ហ្នឹងគឺវាអញ្ចឹងអត់បាទដូចករណីអញ្ចឹងបាទឃើញធំបាទធំជុះបីឡើងទៅវិញក៏វាទៅអត់រួចដែរកម្លាំងវាធំជាងកម្លាំង sell បាទអញ្ចឹង buyer ទៅអត់រួចទេបាទមកអញ្ចឹងបាទធំមកដល់កន្លែងហ្នឹងទៅអ្នក sell តម្លាក់នៅតែមានអញ្ចឹងបាទរៀងក្រៅសាច់រឿងបន្តិចបាទអញ្ចឹងត្រឡប់មកវិញកន្លែងនេះគឺជា0យើង test sell បាទហើយវាអាចនឹងប៉ះបន្ទាត់នេះឬចែកដនវាអាចមកក្នុងតំបន់នេះបាទប្រសិនបើសិនជា
តម្លៃឡើងមកប៉ះជាមួយបន្ទាត់នេះហើយក៏ប៉ះជាមួយនឹងបន្ទាត់នេះបាទមានន័យថាខ្ញុំអត់ small test ទេខ្ញុំអាចថាជាតម្លៃដែលយើងចូលពិតប្រាកដតែម្ដងបាទជាតម្លៃដែលយើងចូលពិតប្រាកដតែម្ដងសម្រាប់ខ្ញុំបាទប្រសិនបើករណីដែលឡើងមកបែបនេះប៉ះជាមួយនឹងបន្ទាត់ SBR របស់យើងនេះហើយ candlestick ធំគឺខ្ញុំចាំនៅក្នុង0នេះបាទ0 sell បាទអញ្ចឹងខ្ញុំដាក់0 sell ខ្ញុំដាក់ sell 0ចុះបាទអូខេបាទ sell 0ខ្ញុំមកតឡើងសាយបាទជាថ្មីម្ដងទៀតចំពោះបងប្អូនដែលអត់ទាន់បានជួយ Subscribe Channel YouTube របស់ខ្ញុំសូមបងប្អូនជួយ Subscribe ផងបាទជួយ Support តាមរយៈការ Subscribe បាទអូខេអញ្ចឹងងាកមកយើងនេះវិញបាទអញ្ចឹងតម្លៃត្រង់នេះបាទតម្លៃនៅក្នុងតំបន់នេះគឺជាតំបន់មួយដែលយើងរងចាំឱកាសក្នុងការចូលផ្សារបាទប៉ុន្តែបងប្អូនដែលលេង scalping យើងមកមើលនៅក្នុងម៉ោងខ្លីៗ15នាទីឬក៏30នាទីកន្លែងនេះគឺវាអាចនឹងបង្កើតបានទៅជា pattern ថ្មីមួយដែលធ្វើឲ្យយើងកំណត់ដឹងបានខ្លះថាតើវានឹងមករនៅក្នុងតម្លៃនេះឬក៏មករនៅក្នុង0នេះបាទដូច្នេះខ្ញុំលុបបាទព្រួយនេះចេញបាទអញ្ចឹងយើងចាំមើលផ្សារជាក់ស្ដែងនៅក្នុង time frame តូចបាទដើម្បីមើល pattern ឡើយនេះជា pattern អីគឺយើងចូលទៅមើលនៅក្នុង time frame តូចបាទអញ្ចឹងខ្ញុំមើលពី15នាទីមកមុនបាទនេះបាទ15នាទីមកមុនបងប្អូនឃើញរៀងគួរឲ្យស្រឡាញ់ដែរបាទរៀងនេះអញ្ចឹងរៀងនេះរៀងប្រេកហើយបាត់ហើយនេះបាទយើងគូ next line យើងមួយនៅ line ណា next line បាទអញ្ចឹងកាលណាយើងរកឃើញបាទយើងមើលគឺបាទយើងគូសមកបាទហើយបងប្អូនចូលទៅមើលនៅក្នុង pattern យើងថាតើ pattern យើងនឹងវានៅក្នុង pattern អីបាទអញ្ចឹងមកដល់តម្លៃនេះយើងអាចដែរថាតម្លៃនេះគឺបាទសំទោសខ្ញុំដាក់ឲ្យធំបន្តិចបាទនេះគឺជា0របស់យើងបាទតម្លៃបាទហើយយើងក៏អាចមកមើលតម្លៃនឹងដូចគ្នាបាទអូខេខ្ញុំដូរផ្ទៃ background តិចចាក់ពណ៌វាដើម្បីកុំឲ្យឃើញបាទបាទអញ្ចឹងតម្លៃជាបន្តអាសន្នខ្ញុំគិតថាគេនឹង retrace zone កន្លែងនេះឬបងប្អូនហៅថា sideways នៅក្នុង zone នេះហើយជាបន្តអាសន្នគឺខ្ញុំគិតថាវាអាចនឹងប្រេកជាមួយបន្ទាត់ហ្នឹងបាទអូខេបាទនេះនៅក្នុង time frame តូចហើយវានឹងមករកតម្លៃនេះបាទបាទអញ្ចឹងយើងមើលនៅក្នុង4ម៉ោងរបស់យើងវិញឬក៏ខ្ញុំមើល2ម៉ោងដើម្បីកុំឲ្យបាទ2ម៉ោងបាទ2ម៉ោងបាទអញ្ចឹងនេះគឺជាបន្ទាត់ SBR របស់យើង support become resistant បាទអូខេអញ្ចឹងនៅពេលដែលអាចថាមកប៉ះជាមួយនៅត្រង់តម្លៃហ្នឹងបាទគឺយើងនឹងតេស sell ទូចមួយដោយដែលបានជំរាបពីខាងលើអញ្ចឹងបាទសម្រាប់តែខ្ញុំខ្លួនឯងទេបាទហើយនេះគឺជាការវិភាគរបស់ខ្ញុំហើយជាការចូលផ្សាររបស់ខ្ញុំទេហើយខ្ញុំចែករំលែកជូនបងប្អូនបាទហើយមួយវិញទៀតបើករណីវាប្រេកជាមួយនឹង SBR របស់យើងនេះគឺយើងរងចាំបាទ sell នៅក្នុងនេះបាទ
để trong ai tha chia xe xuống và nó không đồng máy này và ok này cứ chia ca bị phiệp xa và ca bị phiệp xa được này về chia đường muối đại dương từ tua dọc ban nơi cái lại trong chấm nói để dương hai thao thì stress sun đồng bọn ấy cứ có chia ca bằng cao này pattern mà nó bọc xa chấn ní cứ chia ca bằng cao bài hơi bom ôn đại lên clay lọ xong rồi bom ôn để cho chặt scalping và pi lê bay lê và có cho thông miền này tha tới đo lỡ mà cho mặc cào tới lỡ mặc cào tới lỡ mặc cào và cứ dừng scalping clay cứแบบนี้mà cứ phải xa chân máu bà chẳng ở bông ôn này lên clay cứ dừng vô rụp hiệp nâng vô mà chụp xa bà vì cả này ní dừng rong chạm từ đó lớn dừng sợ tới lẽ và cào ní dừng bài lang từ lời vinh bà chẳng ca vì hiệp xa dừng miền tại trầm phần nâng bà xem nhập mơ ngày chán đây phần hai nó trầm từ ở đây để chỉ cần thắp xa viên nâng mình đào kháng bà hãy coi chỉ ca bằng cả nước phản thơn mùi đại bà ngày đây là ó bông bồn có xua đây thật ngày là ó ngày nào của chờ được nhom vậy thật ngày chán xa mà ấp sợi đà mà chia tôi tới cư dân miền ngày kia mà ngày post mình ngày bỏ khoa mà đẹp xa dân mù kháng bà chân video ca chia co bỏ dương trong miền phần năng xâm nhập ca chạy lệ trong bộ bông bồn đã toàn bàn chui support tam địa ca subscribe này tế xong bông bồn chui subscribeใน channel YouTube บอกtrong bàn mà nè mùi phong bàn xong ở con bạn